15ចំណុចអ្នកត្រូវធ្វើការលះបង់ដើម្បីជីវិតដែលជោគជ័យនិងពោពេញដោយទ្រព្យសម្បត្តិដើម្បីទទួលបានជោគជ័យធំធេងនៅក្នុងជីវិតឬទ្រព្យសម្បត្តិដ៏មហាសាលបុគ្គលម្នាក់ម្នាក់ដាច់ខាតត្រូវតែធ្វើការលះបង់របស់មួយចំនួនត្រឡប់ទៅវិញត្រូវចាំថាគ្មានរបស់ណាដែលអាចបានមកដោយទទេឬមិនមានរបស់ដែលត្រូវលះបង់ជំនួសវិញនោះទេភាពជោគជ័យនិងទ្រព្យសម្បត្តិក៏ដូចគ្នាហើយប្រសិនបើអ្នកគឺជាមនុស្សដែលមានគោលបំណងនិងកំពុងតែធ្វើដំណើរឆ្ពោះទៅរករបស់ទាំងពីរយ៉ាងនេះអ្នកចាំបាច់ត្រូវតែត្រៀមចិត្តត្រៀមកាយដើម្បីធ្វើការលះបង់របស់មួយចំនួនហើយត្រូវត្រៀមសតិនិងរៀបចំផែនការដើម្បីប្រឈមនឹងការបាត់បង់ទាំងអស់នេះដូចគ្នាការទទួលបានភាពជោគជ័យហើយនឹងទ្រព្យសម្បត្តិមហាសាលគឺមិនមែនសុទ្ធតែជាគោលដៅសម្រាប់មនុស្សគ្រប់គ្នានោះទេអ្នកខ្លះអាចត្រឹមតែចង់មានជីវិតដែលសាមញ្ញធម្មតានិងមានសុភមង្គលទៅគឺវាគ្រប់គ្រាន់សម្រាប់ពួកគាត់ទៅហើយសូមចាំថាជីវិតវាគឺបែបនេះឯងវាត្រូវតែមានឡើងនិងមានចុះមានបញ្ហាហើយនឹងមានដំណោះស្រាយវាមិនអាចមានភាពសុខស្រួលរហូតនោះទេចំណុចទាំងអស់នេះមិនមែនមានន័យថារាល់បុគ្គលជោគជ័យទាំងអស់ដាច់ខាតត្រូវតែធ្វើការលះបង់គ្រប់ចំណុចមុនពេលទទួលបានជោគជ័យនោះទេប៉ុន្តែអ្វីដែលពិតប្រាកដនោះគឺគ្មានបុគ្គលជោគជ័យណាដែលអាចជោគជ័យទៅបានដោយមិនមានការលះបង់នោះទេដែរនៅក្នុងវីដេអូនេះគឺបានពណ៌នាពីជីវិតរបស់មហាសេដ្ឋីម្នាក់និងមនុស្សល្បីៗជាច្រើនរូបផ្សេងទៀតយកមករួមបញ្ចូលគ្នាដើម្បីបង្កជាលក្ខណៈងាយស្រួលសម្រាប់បង្ហាញដល់អ្នកទាំងអស់គ្នាដើម្បីឲ្យអ្នកទាំងអស់គ្នាបានស្វែងយល់និងរៀបចំខ្លួនទុកជាមុនប្រសិនបើអ្នកបានសម្រេចចិត្តជ្រើសរើសដើរលើផ្លូវមួយនេះហើយចង់ដឹងថាតើវាមានអត្ថន័យយ៉ាងណាហើយចំណុចនីមួយៗមានអ្វីខ្លះនោះទៅតាមដានស្ដាប់ជាមួយខ្ញុំទាំងអស់គ្នាទី1គ្រួសារនេះគឺជាចំណុចសំខាន់ពីព្រោះថាពិតជាមានមនុស្សច្រើនណាស់ដែលមិនចង់និយាយពាក់ព័ន្ធនឹងបញ្ហាមួយនេះប៉ុន្មាននោះទេប៉ុន្តែអ្វីដែលជាការពិតនោះគឺមានបុគ្គលជោគជ័យជាច្រើនរូបដែលសុខចិត្តធ្វើការពន្យារពេលនៅក្នុងការបង្កើតគ្រួសាររហូតទាន់តែខ្លួនឯងឈានចូលដល់វ័យចំណាស់បុគ្គលទាំងអស់នោះមានគំនិតនៅក្នុងការបង្កើតគ្រួសារនៅក្នុងពេលដែលពួកគេទទួលបានភាពជោគជ័យហើយនឹងទ្រព្យសម្បត្តិជាច្រើនតាមអ្វីដែលពួកគេចង់បានជាមុនប៉ុណ្ណោះចំណុចនេះប្រហែលជាការលះបង់ដ៏សំខាន់បំផុតមួយនៅក្នុងជីវិតរបស់បុគ្គលជោគជ័យភាគច្រើននេះក៏ដោយសារតែនៅលើវិថីដែលឆ្ពោះទៅរកភាពជោគជ័យផ្នែកហិរញ្ញវត្ថុគឺទាមទារនូវការយកចិត្តទុកដាក់ខ្ពស់ពេលវេលាយ៉ាងច្រើនសន្ធឹកសន្ធាប់បូករួមនឹងកិច្ចខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្លាដែលនេះវាធ្វើឲ្យពួកគេគ្មានពេលវេលាគ្រប់គ្រាន់សម្រាប់ចំណាយទៅលើគ្រួសារនិងមនុស្សចិត្តណាផ្ទាល់ខ្លួននោះទេបើមិនជឿអ្នកអាចធ្វើសង្កេតមើលបានថាមនុស្សដែលជោគជ័យនិងមានសេរីភាពផ្នែកហិរញ្ញវត្ថុភាគច្រើនគឺមិនងាយនឹងរៀបអាពាហ៍ពិពាហ៍នោះទេហើយពិតណាស់ដែលថានៅពេលដែលពួកគេរៀបការរួចក៏ពួកគេមិនងាយនឹងបង្កើតបុត្រនោះដែរការមានកូនចៅនៅសម័យនេះគឺមិនដូចនឹងសម័យមុននោះទេហើយការឆាប់មានកូនពេកនៅពេលដែលប្តីប្រពន្ធពីរនាក់មិនទាន់មានលំនឹងផ្នែកហិរញ្ញវត្ថុជាងមុនគឺវាប្រៀបដូចជាការធ្វើអត្តឃាតផ្នែកហិរញ្ញវត្ថុអញ្ចឹងដែលនេះនឹងធ្វើឲ្យប្តីប្រពន្ធទាំងពីរនាក់នោះคล้ายទៅជាជនរងគ្រោះហើយនឹងទាសករបស់លុយចំណុចមួយផ្សេងទៀតនៅពេលដែលមនុស្សម្នាក់មានកូនហើយคล้ายទៅជាឪពុកម្ដាយរបស់គេអ្វីដែលពួកគេធ្វើគឺដើម្បីតែកូនរបស់ខ្លួនតែមួយមុខគត់ដូច្នេះពួកគេគ្មានពេលវេលាសម្រាប់គិតគូរពីខ្លួនឯងនោះទេហើយនេះមិនចាំបាច់និយាយដល់គោលដៅឬសេរីភាពផ្នែកហិរញ្ញវត្ថុដែលពួកគេធ្លាប់កំណត់ទុកកាលពីមុនទៅទៀតផងផ្នែកមួយផ្សេងទៀតដែលស្ថិតនៅក្នុងចំណុចនេះដដែលនោះគឺការលះបង់នៅទំនាក់ទំនងរបស់អ្នកជាមួយនឹងក្រុមគ្រួសារហើយនឹងសាច់ញាតិអ្នកត្រូវចាំថាដើម្បីឲ្យទំនាក់ទំនងរបស់អ្នកមានភាពល្អប្រសើរជាមួយនឹងឪពុកម្ដាយបងប្អូនឬសាច់ញាតិអ្នកចាំបាច់ត្រូវធ្វើការចំណាយពេលវេលាកម្លាំងកាយចិត្តហើយពេលខ្លះថែមទាំងត្រូវចំណាយហិរញ្ញវត្ថុថែមទៀតដែលការចំណាយដែលបានលើកឡើងទាំងប៉ុន្មានពីខាងដើមនេះអ្នកគឺមិនអាចផ្ដល់ឲ្យពួកគេបានគ្រប់គ្រាន់នោះឡើយប្រសិនបើអ្នកកំពុងតែស្ថិតនៅដំណាក់កាលដំបូងលើវិថីឆ្ពោះទៅកាន់ភាពជោគជ័យរបស់អ្នកវាគឺពិតជារឿងដែលក្រៀមក្រំមួយដែលអ្នកគ្មានពេលគ្រប់គ្រាន់សម្រាប់ចំណាយជាមួយនឹងសាច់ញាតិហើយនឹងក្រុមគ្រួសារគឺត្រូវពន្យារពេលបង្កើតគ្រួសារខ្លួនឯងនោះប៉ុន្តែនេះគឺជាការពិតដែលអ្នកមិនអាចប្រកែកបានមួយដែលបុគ្គលនិងមនុស្សជោគជ័យជាច្រើន
ត្រូវតែហ៊ានធ្វើការលះបង់មុនពេលដែលពួកគេអាចសម្រេចនៅគោលដៅរបស់ខ្លួនបានទី2សុខភាពសុខភាពគឺពិតជាធាតុផ្សំដ៏សំខាន់សម្រាប់ជីវិតដែលជោគជ័យនិងសុភមង្គលដើម្បីទទួលបាននូវទ្រព្យសម្បត្តិហើយនិងភាពជោគជ័យផ្នែកហិរញ្ញវត្ថុនោះមតិមួយបានលើកឡើងថាមនុស្សជាច្រើនសុខចិត្តលះបង់សុខភាពដើម្បីទទួលបានទ្រព្យសម្បត្តិប៉ុន្តែចុងក្រោយពួកគេនឹងចាយប្រាក់ទាំងអស់នោះវិញដើម្បីទទួលបានសុខភាពល្អគឺពិតជាត្រឹមត្រូវសម្រាប់បុគ្គលដែលជោគជ័យភាគច្រើនគឺជាសហគ្រិននោះពួកគេចូលចិត្តចំណាយពេលធ្វើការយ៉ាងហោចណាស់រហូតដល់ទៅជាង16ម៉ោងឯណោះក្នុងមួយថ្ងៃបន្ទាប់មកនឹងចំណាយពេលធ្វើកិច្ចការផ្សេងទៀតដែលសឹងតែរកពេលវេលាដើម្បីសម្រាកក៏គ្មានហើយប្រកាសណាស់ថានៅពេលដែលពួកគេព្យាយាមបែបនេះជារៀងរាល់ថ្ងៃនោះរាងកាយព្រមទាំងសុខភាពរបស់ពួកគេក៏ត្រូវរងផលប៉ះពាល់ខ្លះផងដែរនិងទ្រុឌទ្រោមទៅតាមនោះដែរពួកគេនឹងទទួលអារម្មណ៍នឿយហត់ហើយពិបាកនៅក្នុងការគេងលក់នេះក៏ដោយសារតែគោលដៅនិងបញ្ហារាប់រយចម្ពោះដែលរងចាំវត្តមានរបស់ខ្លួនទៅដល់ស្រ័យជីវិតរស់នៅរបស់សហគ្រិនទូទៅភាគច្រើនគឺពោពេញទៅដោយភាពតានតឹងការព្រួយបារម្ភហើយនឹងបញ្ហាហេតុនេះហើយទើបបានជាបុគ្គលជោគជ័យភាគច្រើនភ្លេចថែទាំសុខភាពរបស់ខ្លួនឯងក្នុងដំណើរឆ្ពោះទៅរកភាពមានបានរបស់ខ្លួនទី3មិត្តភ័ក្តិនៅពេលដែលមនុស្សម្នាក់ចង់សម្រេចគោលដៅហើយនឹងទទួលបានជោគជ័យផ្នែកហិរញ្ញវត្ថុពេលនោះជីវិតរបស់ពួកគេគឺគ្មានពេលវេលាគ្រប់គ្រាន់សម្រាប់ចំណាយជាមួយនឹងការទំនាក់ទំនងក្នុងសង្គមបាននោះទេក្រុមមនុស្សដែលអ្នកចាំបាច់ត្រូវធ្វើការលះបង់មុនដំបូងគេបំផុតប្រសិនបើអ្នកចង់ជោគជ័យនោះគឺក្រុមមនុស្សដែលគ្មានចិត្តចង់ឲ្យអ្នកអាចអភិវឌ្ឍទៅមុខទៀតបានហើយមនុស្សចម្ពោះនេះប្រសិនបើអាចកាត់ផ្តាច់បានលឿនប៉ុណ្ណាគឺល្អប៉ុណ្ណឹងបន្ទាប់ពីមនុស្សក្រុមនេះក្រុមបន្ទាប់គឺជាមនុស្សដែលមិនបានជួយឬជ្រុំជ្រែងដល់គោលដៅរបស់អ្នកវាគឺជារឿងដែលទូទៅនិងធម្មតាមួយទៅហើយដែលយើងតែងតែសង្កេតឃើញថាមនុស្សជោគជ័យភាគច្រើនចូលចិត្តកាត់បន្ថយនៅទំនាក់ទំនងរបស់ខ្លួនជាមួយនឹងមិត្តភ័ក្តិចាស់ចាស់ក៏ដូចជាមនុស្សទូទៅក្នុងសង្គមដែលមិនអាចជួយជំរុញឬលើកទឹកចិត្តពួកគេបានហើយជំនួសដោយបុគ្គលដែលមានផ្នែកគំនិតស្រដៀងគ្នាដែលអាចផ្ដល់ជាយោបល់និងអាចមានសមត្ថភាពឲ្យពួកគេអាចរៀនសូត្រតាមបាននៅលើវិថីឆ្ពោះទៅរកភាពជោគជ័យវាគឺពិតជាមានការចាំបាច់បំផុតដែលអ្នកត្រូវតែសេពគប់ជាមួយនឹងមនុស្សដែលយល់ពីកិច្ចខិតខំប្រឹងប្រែងហើយនឹងការតស៊ូរបស់អ្នកហើយយល់ច្បាស់ពីមូលហេតុថាតើមកពីហេតុអ្វីបានជាអ្នកត្រូវប្រឹងប្រែងដល់កម្រិតនេះគ្មានបុគ្គលណាដែលអាចយល់ពីការលះបង់ហើយនឹងកិច្ចប្រឹងប្រែងរបស់អ្នកត្រឹមម្នាក់ក្រៅពីសហគ្រិនម្នាក់ទៀតនោះទេហើយប្រសិនបើអ្នកពិតជាចង់ជោគជ័យមែននោះដូច្នេះក្រុមមនុស្សដែលអ្នកសេពគប់ចាំបាច់ត្រូវតែពោពេញទៅដោយមនុស្សដែលមានគុណភាពនិងផ្ដល់គុណតម្លៃទោះបីជាមានចំនួនតិចតួចក៏ដោយទី4ចំណង់ចំណូលចិត្តត្រូវចាំថាចំណង់ចំណូលចិត្តគឺផ្ដល់ជាអត្ថប្រយោជន៍និងគុណតម្លៃតិចតួចបំផុតត្រឡប់មកឲ្យមនុស្សម្នាក់ហើយនឹងបដិឋានជុំវិញខ្លួនរបស់ពួកគេមិនត្រឹមតែប៉ុណ្ណឹងដើម្បីរក្សានៅទំលាប់ឬចំណង់ចំណូលចិត្តណាមួយនោះគឺវាទាមទារនូវការចំណាយពេលវេលាការផ្ដោតអារម្មណ៍យកចិត្តទុកដាក់ហើយនឹងហិរញ្ញវត្ថុថែមទៀតផងប្រសិនបើអ្នកគឺជាបុគ្គលដែលចង់ក្លាយទៅជាអ្នកមានហើយបច្ចុប្បន្នមិនទាន់ស្ថិតនៅក្នុងស្ថានភាពហិរញ្ញវត្ថុដែលខ្លួនពេញចិត្តនោះអ្នកគឺមិនទាន់អាចមានលទ្ធភាពរក្សាឬធ្វើតាមចំណងចំណូលចិត្តរបស់ខ្លួនបាននោះទេនេះគឺជាការពិតមួយដែលអ្នកត្រូវធ្វើការលះបង់នៅចំណងចំណូលចិត្តផ្ទាល់ខ្លួនដើម្បីភាពជោគជ័យជាឧទាហរណ៍ចំណងចំណូលចិត្តរបស់អ្នកអាចជាការលេងភ្លេងលេងបាល់ការលេងហ្គេមឬការគូររូបតើអ្នកចង់នៅរក្សាចំណងចំណូលចិត្តទាំងនោះដល់ពេលណាប្រសិនបើពេលនេះអ្នកកំពុងតែជួបនឹងបញ្ហាហិរញ្ញវត្ថុហើយមិនទាន់ទាំងអាចមើលថែខ្លួនឯងឲ្យបានពេញលេញផងនោះក៏ប៉ុន្តែប្រសិនបើចំណង់ចំណូលចិត្តនោះវាអាចរកប្រាក់ចំណូលផ្គត់ផ្គង់សម្រាប់ជីវិតរបស់អ្នកនិងផ្នែកហិរញ្ញវត្ថុរបស់អ្នកនោះអ្នកក៏គួររក្សានិងអភិវឌ្ឍដុសខាត់សមត្ថភាពឲ្យកាន់តែខ្លាំងដើម្បីឲ្យឱកាសនៃចំណង់របស់អ្នកបំលែងទៅជាថវិកាឬចំណូលសម្រាប់អ្នកផ្ទាល់នៅថ្ងៃនេះឬក៏ថ្ងៃអនាគតនោះទៅប្រសើរសម្រាប់ជីវិតរបស់អ្នកចូលអ្នកកុំធ្វើចំណង់ចំណូលចិត្តរបស់អ្នកឲ្យคล้ายទៅជាសត្រូវដែលធ្វើឲ្យជីវិតរបស់អ្នកវិនាសចូលអ្នកបំលែងចំណង់ចំណូលចិត្តរបស់ខ្លួនឯងដើម្បីបង្កើតបានជាប្រាក់ចំណូលនោះអ្នកនឹងធ្វើរហូត
ដោយមិនចេះរីងស្ងួតទោះបីមានឧបសគ្គធំមករារាំងប៉ុណ្ណាក៏មិនអាចកាត់ផ្ដាច់នៃចំណង់ចំណូលចិត្តដែលអ្នកកំពុងធ្វើបានដែរអ្នកគួរតែមានមោទនភាពដែលចំណង់ចំណូលចិត្តអ្នកកំពុងធ្វើអាចទាញចំណូលឲ្យអ្នកបានដោយអ្នកមិននឹកស្មានដល់នោះគឺជាអ្វីដែលចេញជាលទ្ធផលកើតចេញពីការតាំងចិត្តនិងការតស៊ូធ្វើរបស់អ្នកដោយមិនព្រមចាញ់នោះឯងដូច្នេះវាគឺជាអ្វីដែលអ្នកគួរតែព្យាយាមគិតទៅថាតើអ្នកគួរតែទុកពេលវេលានិងហិរញ្ញវត្ថុដើម្បីទទួលបានភាពជោគជ័យនៅក្នុងជីវិតរបស់អ្នកបានសមដល់កម្រិតណាទី5ពេលវេលានៅលើវិថី 2.0 វាស់ទៅតាមគោលដៅដែលជាភាពជោគជ័យផ្នែកហិរញ្ញវត្ថុទាមទារនៅពេលវេលាជាមធ្យមយ៉ាងហោចណាស់ចាប់ពី7ទៅដល់10ឆ្នាំហើយវាផ្អែកទៅលើវិស័យដែលអ្នកកំពុងតែធ្វើពាណិជ្ជកម្មភាពឆ្លៀវវៃបញ្ហាស្មារតីសមត្ថភាពនៃការជ្រៀតចូលនៃទីផ្សារបូករួមទាំងទំហំនៃការចំណាយកម្លាំងនិងកាយព្រមទាំងចិត្តនិងពេលវេលារបស់អ្នកនៅក្នុងការងារនោះផងដែរសម្រាប់ពេលវេលាដែលអ្នកចំណាយយ៉ាងច្រើនសន្ធឹកសន្ធាប់អង្គុយនៅពីមុខកុំព្យូទ័រដើម្បីធ្វើការចរចាជាមួយនឹងអ្នកផ្គត់ផ្គង់ក៏ដូចជាឆ្លើយតបទៅកាន់អតិថិជនរបស់អ្នកនោះវាប្រហែលជាពេលវេលាដែលលំបាកបំផុតនៅក្នុងជីវិតរស់នៅរបស់អ្នកក៏ប៉ុន្តែទាំងអស់នេះវាគឺជាការលះបង់ដ៏មានសារៈសំខាន់បំផុតប្រសិនបើបុគ្គលម្នាក់ពិតជាមានមហិច្ឆតានៅក្នុងការទទួលបាននូវភាពជោគជ័យផ្នែកហិរញ្ញវត្ថុដល់ពិតប្រាកដនេះក៏ដោយសារតែពេលវេលាដែលអ្នកចំណាយទាំងប៉ុន្មាននោះវានឹងហុចផលបូករួមនឹងផ្លែផ្កាត្រឡប់មកវិញសម្រាប់រយៈពេល7ឆ្នាំពេលស្ដាប់ដំបូងទៅហាក់បីដូចជាពេលវេលាដែលយូរខ្លាំងណាស់ហើយក៏ប្រហែលជាពោពេញទៅដោយការចងចាំដែលជូរចត់ថែមទៀតផងក៏ប៉ុន្តែអ្វីដែលអាចប្រាប់អ្នកបាននោះគឺទោះបីជាអ្នកធ្វើអ្វីក៏ដោយពេលវេលាវាគង់តែដើរទៅមុខហើយរយៈពេល7ឆ្នាំនេះដូច្នេះវាមិនមែនជាការប្រសើរនោះទេឬប្រសិនបើអ្នកប្រើពេលវេលាដ៏យូរនេះធ្វើការវិនិយោគទៅលើក្តីសុបិនហើយនឹងភាពជោគជ័យផ្នែកហិរញ្ញវត្ថុរបស់ខ្លួនជាជាងអង្គុយចាំមើលលទ្ធផលទី6សុភមង្គលនៅត្រង់ចំណុចនេះវាប្រហែលជាការលះបង់ដ៏ធំធេងមួយបន្ទាប់ពីគ្រួសារហើយអ្នកប្រហែលជាធ្លាប់បានឮពាក្យមួយឃ្លាដែលគេនិយាយថាមានប្រាក់មិនប្រកបថាអាចទិញសុភមង្គលបាននោះទេក៏ប៉ុន្តែដើម្បីទទួលបានប្រាក់អ្នកចាំបាច់ត្រូវតែធ្វើការលះបង់សុភមង្គលខ្លះទោះបីជាកិច្ចការដែលអ្នកកំពុងតែធ្វើគឺជាអ្វីដែលអ្នកស្រឡាញ់ឬចូលចិត្តខ្លាំងប៉ុណ្ណាក៏ដោយក៏គ្មានមនុស្សណាម្នាក់ដែលអាចមានអារម្មណ៍រីករាយបានគ្រប់ពេលវេលាហើយមានលទ្ធភាពធ្វើការពី14ទៅ16ម៉ោងបានជារៀងរាល់ថ្ងៃនោះដែរហេតុដូចនេះហើយទើបបានជាមនុស្សគ្រប់រូបចាំបាច់ត្រូវតែស្វែងរកឲ្យឃើញនៅតលយៈភាពរវាងសុភមង្គលហើយនឹងទ្រព្យសម្បត្តិដែលខ្លួនចង់បានថាតើសុភមង្គលកម្រិតណាដែលពួកគេអាចធ្វើការលះបង់បានដើម្បីទទួលបាននៅទ្រព្យសម្បត្តិប្រសិនបើអ្នកធ្វើការលះបង់ច្រើនខ្លាំងពេកអ្នកប្រហែលជាមិនអាចសម្របខ្លួនបានភ្លាមៗនោះទេក៏ប៉ុន្តែប្រសិនបើអ្នកអាចធ្វើការលះបង់សុភមង្គលរយៈពេលខ្លីនេះបាននោះនៅពេលអនាគតអ្នកគឺមានលទ្ធភាពទទួលបាននូវសុភមង្គលដែលយូរអង្វែងនិងខុសប្លែកពីអ្វីដែលអ្នកធ្លាប់បានជួបពីមុនក៏ថាបានជាឧទាហរណ៍ជាក់ស្ដែងសុភមង្គលដែលអ្នកទទួលបានអាចជាការធ្វើដំណើរកំសាន្តឬការចំណាយពេលវេលាបានច្រើនជាមួយនឹងក្រុមគ្រួសារឬកូនចៅរបស់អ្នកដោយមិនចាំបាច់ព្រួយបារម្ភពីបញ្ហាហិរញ្ញវត្ថុដូចបច្ចុប្បន្ននោះឡើយនេះហើយជាមូលហេតុតូចមួយដែលអ្នកគួរតែលះបង់នៅសុភមង្គលរយៈពេលខ្លីដែលនៅចំពោះមុខនេះចោលខ្លះទី7ដំណេកបុគ្គលជោគជ័យអ្នកមានហើយនឹងមហាសិទ្ធិពួកគេទទួលទានដំណេកតិចតួចបំផុតហើយសម្រាប់អ្នកក៏ដូចគ្នាផងដែរអ្នកមិនអាចចំណាយពេលគេងច្រើនពេកនោះទេមានតែមនុស្សបរាជ័យឬសត្វជ្រូកតែប៉ុណ្ណោះដែលមានទម្លាប់ដេកច្រើនស្ទើរតែពេញមួយថ្ងៃដើម្បីឲ្យខ្លួនឯងអាចមានលទ្ធភាពឆាប់ទៅដល់គោលដៅអ្នកត្រូវតែធ្វើការសម្រេចចិត្តលះបង់ទទួលទានដំណេកច្រើនពេកខ្លះចោលនៅពេលដែលអ្នកគេងច្រើនម៉ោងពេកវាអាចមានភាគរយខ្ពស់បំផុតក្នុងការខកខានចាប់យកឱកាសដោយមានសារៈសំខាន់ណាមួយឬខកខានក្នុងការយកពេលទៅគេងនោះទៅធ្វើរឿងដែលផ្ដល់នូវគុណតម្លៃអ្វីផ្សេងទោះបីជាបែបណាបើនិយាយដល់ចំណុចដែលតាក់ទងនឹងការទទួលទានដំណេកនេះអាចមានការខ្វែងមតិគ្នាបន្តិចពីព្រោះបុគ្គលជោគជ័យខ្លះនិយាយថាពួកគេត្រូវការគេងឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យលទ្ធភាពការងាររបស់ពួកគេ
ទទួលបានប្រសិទ្ធភាពខ្ពស់ប៉ុន្តែក្នុងនោះក៏មានបុគ្គលជោគជ័យមួយចំនួនទៀតឧទាហរណ៍ដូចជាលោកអ៊ីឡុនម៉ាស់ជាដើមដែលចំណាយពេលកេងតិចតួចបំផុតក្នុងនៃទុកពេលវេលានោះសម្រាប់ធ្វើការងារដែលមានប្រយោជន៍ផ្សេងសម្រាប់ការខ្វែងគំនិតគ្នានេះអាចថាមានអំណះអំណាងនិងភាពត្រឹមត្រូវរបស់វាដូចគ្នាការចំណាយពេលកេងតិចគឺអាចអនុញ្ញាតឲ្យយើងយកពេលដែលនៅសល់ទាំងនោះទៅធ្វើកិច្ចការដែលមានគុណភាពផ្សេងហើយវាពិតជាសំខាន់និងមិនអត់ប្រយោជន៍បើមនុស្សម្នាក់ចំណាយពេលកេងតិចប៉ុន្តែបែរជាយកពេលដែលនៅសល់នោះទៅធ្វើការងារដែលគ្មានគុណតម្លៃទៅវិញការកាត់បន្ថយការទទួលទានដំណេកគឺជារឿងដំបូងដែលបុគ្គលជោគជ័យមួយរូបត្រូវតែធ្វើការលះបង់នៅពេលដែលពួកគេសម្រេចចិត្តថាដើរនៅលើផ្លូវដ៏លំបាកមួយនេះទោះបីជាបែបណាការទទួលទានដំណេកត្រឹម6ម៉ោងក្នុងមួយថ្ងៃអាចនឹងអនុញ្ញាតឲ្យរាងកាយនិងខួរក្បាលរបស់យើងទទួលយកបានទី8ភាពជាខ្លួនឯងប្រសិនបើអ្នកពិតជាចង់ក្លាយទៅជាបុគ្គលដែលជោគជ័យនិងមានពិតនឹងក្លាយទៅជាមនុស្សដែលមិនមានបញ្ហាលើហិរញ្ញវត្ថុទៀតអ្នកត្រូវតែក្លាយខ្លួនទៅជាមនុស្សដែលហ៊ានលះបង់នៅអ្វីដែលជាខ្លួនឯងដើម្បីអាចមានលទ្ធភាពធ្វើការផ្លាស់ប្ដូរទៅជាមនុស្សថ្មីដែលអ្នកចង់បានចំណុចនេះអ្នកអាចសង្កេតថាខ្លួនឯងនៅពេលបច្ចុប្បន្ននេះគឺប្រៀបដូចជា software ដែលកំពុងតែស្ថិតនៅក្នុងដំណាក់កាលកំពុងតែត្រូវបានផលិតឡើងក៏ប៉ុន្តែក៏មានចិត្តភ័យខ្លាចនៅក្នុងការអាប់ដេតធ្វើឲ្យ software នោះកាន់តែប្រសើរស្ថានភាពនៅពេលបច្ចុប្បន្ននេះគឺมันអាចធ្វើឲ្យអ្នកខ្លាចទៅជាអ្នកមានឬទទួលបានភាពជោគជ័យផ្នែកហិរញ្ញវត្ថុបាននោះទេហេតុដូច្នេះហើយវាពិតជារឿងចាំបាច់បំផុតដែលអ្នកត្រូវតែធ្វើកិច្ចការមួយចំនួនដើម្បីកែប្រែវាអ្វីដែលអ្នកត្រូវធ្វើគឺធ្វើការវាយតម្លៃថាអ្នកគឺជាមនុស្សបែបណាបញ្ហាអ្វីខ្លះដែលកំពុងតែរារាំងដល់ដំណើរការរបស់អ្នកហើយកិច្ចការអ្វីខ្លះដែលបច្ចុប្បន្ននេះអ្នកមិនអាចមានលទ្ធភាពធ្វើវាបានបន្ទាប់ពីធ្វើការវាយតម្លៃទាំងអស់នេះហើយអ្នកត្រូវតែស្វែងរកវិធីដើម្បីធ្វើការផ្លាស់ប្ដូររឿងទាំងអស់នោះចេញទស្សនវិជ្ជាជាក់ស្ដែងមួយដែលអ្នកអាចអភិវឌ្ឍឲ្យប្រសើរបាននោះគឺការកំណត់និងដាក់វិន័យឲ្យខ្លួនឯងប្រសិនបើអ្នកជាមនុស្សដែលខ្វះខាតវិន័យចំពោះខ្លួនឯងអ្នកក៏ពិបាកនឹងទទួលបានជោគជ័យដូចគ្នាមូលហេតុគឺដោយសារតែភាពជោគជ័យគ្រប់រូបភាពទាំងអស់គឺទទួលបានពីការបញ្ចេញសកម្មភាពតាំងធ្វើកិច្ចការណាមួយដោយមិនឈប់ឈរដែលផ្ដល់ជាលទ្ធផលបន្តិចម្ដងបន្តិចម្ដងហើយមានតែមនុស្សដែលមានវិន័យចំពោះខ្លួនឯងប៉ុណ្ណោះដែលអាចធ្វើកិច្ចការទាំងនេះបានដោយមិនធុញទ្រាន់នោះទេទី9ការកំសាន្តនេះគឺជាចំណុចបន្ទាប់ពីការទទួលទានដំណេកតើបុគ្គលជោគជ័យគួរតែធ្វើការលះបង់ចោលវាគឺពិតជាគ្មានហេតុផលអ្វីដែលអ្នកត្រូវចំណាយពេលដ៏មានតម្លៃទៅទស្សនារឿងភាគតាមទូរទស្សន៍ឬធ្វើកិច្ចការណាដែលមិនផ្ដល់តម្លៃត្រឡប់មកឲ្យអ្នកវិញនោះទេសម្រាប់មនុស្សបរាជ័យពួកគេតែងតែចូលចិត្តធ្វើកិច្ចការដែលគ្មានប្រយោជន៍ហើយចូលចិត្តបង្ហាញពីភាពត្រឹមត្រូវថាទង្វើរបស់ខ្លួនគឺជារឿងដែលមានប្រយោជន៍និងផ្ដល់គុណតម្លៃត្រឡប់មកវិញប្រសិនបើអ្នកថិតនៅក្នុងដំណាក់កាលដំបូងនៃដំណើរឆ្ពោះទៅរកភាពរីកចម្រើនហើយនឹងភាពជោគជ័យផ្នែកហិរញ្ញវត្ថុលោកអ្នកត្រូវប្រញាប់ធ្វើការកាត់បន្ថយសកម្មភាពទាំងឡាយណាដែលអ្នកចាត់ចូលជាសកម្មភាពបែកកំសាន្តដែលមិនផ្ដល់ដល់គុណតម្លៃឬផ្ដល់នូវគុណតម្លៃតិចតួចត្រឡប់មកឲ្យខ្លួនអ្នកចោលភ្លាមនៅត្រង់ចំណុចនេះមិនមែនមានន័យថាអ្នកមិនអាចស្វែងរកការកំសាន្តឬធ្វើសកម្មភាពដែលធ្វើឲ្យអ្នកសប្បាយចិត្តបាននោះទេក៏ប៉ុន្តែអ្នកគប្បីធ្វើតែសកម្មភាពកំសាន្តណាដែលជួយជំរុញនូវគោលដៅក៏ដូចជាការផ្ដល់ប្រយោជន៍ឲ្យអ្នកបានច្រើនបំផុតប៉ុណ្ណោះជាឧទាហរណ៍លើកលែងតែអ្នកគឺជាអ្នកលេងហ្គេមអាជីពវាគ្មានមូលហេតុណាមួយដែលអ្នកត្រូវចំណាយពេលលេងហ្គេមរាប់ម៉ោងនោះទេហើយអ្នកក៏មិនគួរចំណាយពេលមើលកីឡាឬខ្សែភាពយន្តនៅលើកញ្ចក់ទូរទស្សន៍ប្រសិនបើអ្នកមិនមែនជាបុគ្គលដែលត្រូវបង្ហាញមុខលើកញ្ចក់ទូរទស្សន៍នោះដែរវាគឺជាការចាំបាច់បំផុតដែលអ្នកត្រូវចំណាយកម្លាំងកាយចិត្តនិងពេលវេលាដ៏មានតម្លៃទៅធ្វើកិច្ចការណាដែលផ្ដល់ជាគុណតម្លៃនិងដើម្បីសម្រេចនូវគោលដៅរបស់ខ្លួនទី10ស្ថិរភាពអ្នកគប្បីដឹងថាវិថីឆ្ពោះទៅរកភាពជោគជ័យហើយនឹងទ្រព្យសម្បត្តិគឺគ្មានឡើយពាក្យថាស្ថិរភាពវាប្រៀបបីដូចជាការជិះរថភ្លើងឬលើខូស្ទ័រនៅឯសួនច្បារយ៉ាងអញ្ចឹងជួនកាលវាឡើងទៅខាងលើហើយជួនកាលទៀតត្រូវដាំក្បាលចុះមកក្រោមក៏មានហេតុនេះហើយប្រសិនបើអ្នកចង់ជោគជ័យស្ថិរភាពគឺជារឿងមួយដែលអ្នកត្រូវតែត្រៀមលក្ខណៈផ្លូវចិត្តដើម្បីលះបង់
ពីព្រោះគ្មាននរណាដឹងថានៅថ្ងៃស្អែកឬអនាគតតើនឹងមានរឿងអ្វីកើតឡើងខ្លះនោះទេហើយអ្នកក៏មិនអាចនៅសុខសប្បាយក៏ទទួលបានភាពជោគជ័យដែរដាច់ខាតអ្នកត្រូវតែបញ្ចេញសកម្មភាពត្រៀមលក្ខណៈផ្លូវកាយផ្លូវចិត្តពង្រីកបណ្ដាញទំនាក់ទំនងសេពគប់មនុស្សជោគជ័យដទៃទៀតចរចាជាមួយដៃគូឬអតិថិជនរបស់អ្នកហើយចំណុចសំខាន់នោះអ្នកគឺត្រូវតែធ្វើរឿងទាំងអស់នេះដោយខ្លួនឯងពីព្រោះថានៅលើផ្លូវនេះគ្មាននរណាម្នាក់នៅចាំជួយអ្នកបានក្រៅតែពីខ្លួនឯងនោះទេនៅក្នុងករណីដែលអ្នកយល់ថាបរិស្ថានឬមនុស្សដែលនៅជុំវិញខ្លួនរបស់អ្នកគឺកំពុងតែធ្វើការរាំងស្ទះទៅដល់គោលដៅឬមហិច្ឆតារបស់អ្នកអ្នកចាំបាច់ត្រូវតែធ្វើការលះបង់វាចោលអ្នកអាចផ្លាស់ប្ដូរទីលំនៅឬទៅជួលកន្លែងស្នាក់នៅកន្លែងណាដែលហ៊ុំព័ទ្ធទៅដោយមនុស្សដែលមានគំនិតស្រដៀងគ្នាជាមួយអ្នកត្រូវចាំថាអ្នកគឺជាម្ចាស់ការលើជីវិតរបស់ខ្លួនឯងហើយលទ្ធផលក្នុងជីវិតរបស់អ្នកទទួលបាននោះគឺបានមកពីការសម្រេចចិត្តនិងសកម្មភាពដែលអ្នកបានធ្វើហើយនៅក្នុងករណីលទ្ធផលនោះវាមិនល្អអ្នកមិនអាចបន្ទោសនរណាម្នាក់បាននោះទេអ្វីៗគឺជាកំហុសរបស់អ្នកតែមួយមុខគត់បើទោះបីជាដំណើរទៅលើវិថីមួយនេះគឺមានភាពលំបាកដូចជាការជិះលើឡានខូស្ទ័រក្តីក៏ប៉ុន្តែវាពិតជាដំណើរដែលពោពេញទៅដោយគុណតម្លៃហើយនៅគោលដៅចុងក្រោយលទ្ធផលដែលអ្នកនឹងទទួលបានក៏អស្ចារ្យជាងលទ្ធផលទូទៅដែរទី11ប្រាក់ចំណូលទម្រាំទាំងអាចទៅដល់គោលដៅដែលអ្នកបានកំណត់ទុកបានអ្នកចាំបាច់ត្រូវតែធ្វើការលះបង់នៅប្រាក់ចំណូលស្ទើរតែ 100% របស់ខ្លួនពេលដែលអ្នកទទួលបានចំណូលអ្នកត្រូវតែបង្ខំចិត្តដាក់វាត្រឡប់ចូលទៅក្នុងពាណិជ្ជកម្មរបស់ខ្លួនវិញភ្លាមដើម្បីធ្វើការទូទាត់នៅការចំណាយផ្សេងៗនេះគឺជារឿងដែលជៀសមិនផុតនោះឡើយហើយក៏គ្មានវិធីផ្សេងក្រៅពីនេះដែររាល់ប្រាក់ចំណូលដែលអ្នកទទួលបានគឺនឹងត្រូវយកទៅប្រើតាមផែនការដែលបានរៀបចំទុកយ៉ាងប្រុងប្រយ័ត្នដើម្បីឲ្យការចំណាយនោះទទួលបាននូវប្រសិទ្ធភាពខ្ពស់និងជំរុញដល់ការលូតលាស់នៃដំណើរការក្រុមហ៊ុនរបស់អ្នកហើយសម្រាប់ផលប្រយោជន៍ផ្ទាល់ខ្លួនរបស់អ្នកវិញនោះជាទូទៅគឺវាស្ថិតនៅក្រោយគេបង្អស់ឯណោះនៅក្នុងបញ្ជីផែនការនេះទី12សេចក្តីសុខពេលដែលអ្នកបានមើលឃើញមនុស្សជោគជ័យឬមហាសេដ្ឋីណាម្នាក់ដែលពួកគាត់អាចមានលទ្ធភាពរស់នៅក្នុងវិមានដ៏ស្កឹមស្កៃបើកបររថយន្តប្រណិតមានយន្តហោះផ្ទាល់ខ្លួនអាចធ្វើដំណើរកំសាន្តនៅជុំវិញពិភពលោកទាំងអស់នេះវាគឺជាលទ្ធផលចុងក្រោយនៃគោលដៅដែលពួកគេបានកំណត់ទុកប៉ុន្តែសូមកុំភ្លេចថាពួកគាត់គឺត្រូវប្រឹងប្រែងអត់ធ្មត់ខំធ្វើការទាំងយប់ទាំងថ្ងៃសឹងតែគ្មានពេលសម្រាកហើយត្រូវរស់នៅក្នុងជីវភាពដ៏សែនយ៉ាប់ជឿនអស់រយៈពេលរាប់សិបឆ្នាំទំរំតែមានថ្ងៃបែបនេះលើកលែងតែអ្នកគឺជាទីយាតដែលកើតមកក្នុងត្រកូលគ្រួសារដែលមានទ្រព្យសម្បត្តិហូរហៀរស្រាប់បើមិនដូច្នេះទេអ្នកចាំបាច់ត្រូវតែតស៊ូពុះពៀរគ្រប់បែបយ៉ាងមុនពេលដែលអ្នកអាចជោគជ័យហើយសំខាន់បំផុតនោះការលះបង់ធនធានមួយចំនួនដាច់ខាតអ្នកត្រូវតែធ្វើវិធីងាយស្រួលជាងគេបំផុតដើម្បីជោគជ័យនោះគឺការលះបង់នូវសេចក្តីសុខហើយចំណាយទ្រព្យធនដែលអ្នកមានយកទៅអភិវឌ្ឍនិងធ្វើឲ្យខ្លួនអ្នកកាន់តែរីកចម្រើនជាងមុនវាគឺជារឿងដែលគួរឲ្យសោកសៅដ៏ខ្លាំងបំផុតដែលមនុស្សទូទៅភាគច្រើនចូលចិត្តយកទ្រព្យតខ្លួនបន្តិចបន្តួចដែលខ្លួនមានទៅចំណាយលើកិច្ចការឬទិញសម្ភារៈដើម្បីយកមកបំពេញនៅអ្វីដែលពួកគេយល់ថាគឺជាសេចក្តីសុខតខ្លួនជាឧទាហរណ៍ជាក់ស្ដែងនៃពីរឿងទូរស័ព្ទដៃក្រុមហ៊ុន iPhone ឬ Samsung បញ្ចេញលក់ទូរស័ព្ទដៃចំនួនថ្មីរបស់ខ្លួនមិនទាំងបានប៉ុន្មាននាទីផងមនុស្សរាប់សែនលាននាក់ដណ្ដើមគ្នាទៅទិញវាយកមកប្រើជាកម្មសិទ្ធិទាំងដែលទូរស័ព្ទដៃរបស់ខ្លួនកំពុងតែកាន់ប្រើនោះមិនទាន់ទាំងមានបញ្ហាហើយនៅដំណើរការជាប្រក្រតីសោះអ្វីដែលអ្នកគួរធ្វើគឺកាត់បន្ថយនៅការចំណាយដែលគ្មានប្រយោជន៍ចោលឲ្យអស់ហើយយកវាទៅប្រើលើកិច្ចការដែលផ្ដល់ជាប្រយោជន៍និងគុណតម្លៃដល់អ្នកនៅពេលអនាគតវិញនោះទើបជាការប្រសើរ13តម្រូវការឲ្យអ្នកដតីចូលចិត្តត្រង់ចំណុចនេះបើនិយាយដល់សំអាងទៅលើស្ថិតិវិញយើងសង្កេតឃើញថាមនុស្សដែលមិនចូលចិត្តសម្របទៅតាមអ្នកដតីច្រើនហើយធ្វើកិច្ចការដែលខុសប្លែកពីអ្នកដតីជាធម្មតាតែងតែជោគជ័យជាងមនុស្សទូទៅដែលចូលចិត្តជឿតាមអ្នកដតីនេះគឺជាការពិតយើងអាចពិនិត្យទាំងអស់គ្នាបានថាជាធម្មតាដើម្បីធ្វើឲ្យអ្នកដតីចូលចិត្តមនុស្សម្នាក់ត្រូវតែធ្វើការលះបង់
ផលប្រយោជន៍របស់ខ្លួនឯងទៅឲ្យអ្នកដទៃនេះគឺជាការពិតហើយនៅចុងបញ្ចប់បន្ទាប់ពីរឿងនេះហើយតើអ្នកណាជាអ្នករីកចម្រើនអ្នកលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីឲ្យគេចូលចិត្តឬអ្នកដែលនៅចាំទទួលផលប្រយោជន៍ពីគេត្រង់ចំណុចនេះមិនមែនចង់ថាឲ្យអ្នកទាំងអស់គ្នាក្លាយទៅជាមនុស្សអាក្រក់អាត្មានិយមមិនចេះធ្វើបុណ្យដាក់ទាននោះទេក៏ប៉ុន្តែរាល់អ្វីអ្វីដែលអ្នកគួរតែធ្វើនោះគឺត្រូវតែគិតគូរពីផលប្រយោជន៍របស់ខ្លួនឯងឲ្យបានជាមុនរួចសុំគិតគូរពីផលប្រយោជន៍របស់អ្នកដទៃជាក្រោយពេលខ្លះការគិតនិងការធ្វើបែបនេះអាចមិនសូវជាមានប្រជាប្រិយឬទទួលបានការចូលចិត្តពីសំណាក់មនុស្សទូទៅដែលនៅជុំវិញខ្លួនរបស់អ្នកនោះទេប៉ុន្តែការលះបង់នៅតម្រូវការធ្វើឲ្យអ្នកដទៃចូលចិត្តជំនួសដោយការធ្វើអ្វីមួយដោយផ្ដល់ជាប្រយោជន៍សម្រាប់ខ្លួនឯងមុននោះវាមិនមែនជារឿងដែលខុសនោះទេនរណានរណាក៏ត្រូវគិតគូរពីខ្លួនឯងឲ្យបានមុនដែរហេតុអ្វីអ្នកចាំបាច់ត្រូវធ្វើអ្វីអ្វីដើម្បីផ្គប់ចិត្តទៅលើអ្នកដទៃនោះត្រូវទេទី14អំនួតទោះបីជាអ្នកត្រូវធ្លាក់ខ្លួនធ្វើកិច្ចការណាដែលលំបាកឬកិច្ចការដែលមនុស្សជាច្រើនយល់ថាមិនសូវជាថ្លៃថ្នូរបែបណាក៏ដោយឲ្យតែវាជាកិច្ចការដែលមិនខុសនឹងច្បាប់ហើយអាចជួយអ្នកឲ្យបានទៅដល់គោលដៅនោះគឺវាគ្រប់គ្រាន់ណាស់ទៅហើយចង់អ្នកដតីនិយាយបែបណាគឺជាគំនិតតខ្លួនរបស់ពួកគេតែប៉ុណ្ណោះប្រសិនបើអ្នកមានអំនួតចំពោះខ្លួនឯងខ្លាំងពេកហើយមិនសុខចិត្តធ្វើកិច្ចការលំបាកដើម្បីទ្រទ្រង់ជីវភាពប្រចាំថ្ងៃក្នុងដំណាក់កាលដែលអ្នកកំពុងដើរលើវិថីដែលខ្លួនកំពុងដើរនោះទេនោះអ្នកក៏ប្រហែលជាគ្មានថ្ងៃបានទៅដល់គោលដៅមួយនោះដែរត្រូវចាំថាអំនួតគឺជាសត្រូវរបស់លទ្ធភាពអ្វីក៏ដោយដែលអ្នកធ្វើអ្នកគប្បីផ្ដោតការយកចិត្តទុកដាក់ទៅលើគោលដៅរបស់ខ្លួនហើយធ្វើឲ្យក្តីសុបិនមួយនោះคล้ายទៅជាការពិតមិនមែននៅខ្វាយខ្វល់ពីគំនិតឬយោបល់របស់អ្នកដទៃនោះទេចង់ពួកគេនិយាយបែបណាក៏ជារឿងរបស់ពួកគេពីព្រោះមានតែខ្លួនអ្នកប៉ុណ្ណោះដែលអ្នកដឹងយ៉ាងច្បាស់ថាខ្លួនគឺកំពុងតែធ្វើអ្វីហើយចង់បានអ្វីឲ្យពិតប្រាកដសូមជឿជាក់ចុះថានៅពេលដែលអ្នកអាចសម្រេចបាននូវគោលដៅបានហើយទទួលបាននូវភាពជោគជ័យមនុស្សដែលធ្លាប់តែនិយាយមិនល្អពីអ្នកនោះនឹងត្រឡប់មកមើលអ្នកក្នុងផ្លូវផ្សេងហើយជួនកាលអាចនឹងមានការគោរពចំពោះអ្នកថែមទៀតផងដូច្នេះអ្វីដែលអ្នកគួរធ្វើគឺកុំខ្វាយខ្វល់ពីសម្ដីរបស់អ្នកដទៃច្រើនបន្តអេតយាបតដាក់ខ្លួនលះបង់នៅអំនួតរបស់ខ្លួនចោលហើយប្រឹងប្រែងធ្វើកិច្ចការដើម្បីគោលដៅរបស់អ្នកវិញទើបជាការប្រសើរ15លទ្ធផលភ្លាមៗមនុស្សទូទៅភាគច្រើនគឺចូលចិត្តរំពឹងលើលទ្ធផលភ្លាមៗចេញពីកិច្ចប្រឹងប្រែងបន្តិចបន្តួចរបស់ខ្លួនដូច្នេះបើសិនជាអ្នកជាមនុស្សដែលចង់ទទួលបានជោគជ័យកុំព្យាយាមគិតសាមញ្ញនិងធម្មតាបែបនេះចំណុចនេះហើយដែលជាបន្ទាត់បែងចែកនៅភាពខុសគ្នារវាងមនុស្សជោគជ័យពិតប្រាកដជាមួយនឹងមនុស្សធម្មតាដែលចូលចិត្តបង្ហាញឲ្យគេឃើញថាខ្លួនក៏ជាមនុស្សជោគជ័យនឹងគេដែរប្រសិនបើអ្នកធ្វើអ្វីៗទៅតាមផែនការប្រឹងប្រែងធ្វើការដោយមិនឈប់ឈរនិងខិតខំអភិវឌ្ឍនៅអ្វីដែលខ្លួនធ្វើកាន់តែល្អឡើងនោះភាពជោគជ័យគឺស្ថិតនៅចិត្តបង្កាយដំណើរការបែបនេះគឺគ្មានអ្វីដែលជាអាចកំបាំងនោះទេហើយនៅកលតិសៈដែលអ្នកទទួលបានលទ្ធផលបន្តិចបន្តួចនោះកុំអនុញ្ញាតឲ្យវាคล้ายទៅជាអន្ទាក់រារាំងអ្នកមិនឲ្យបន្តដំណើរទៅមុខទៀតឲ្យសោះត្រូវចាំថានៅពេលដែលអ្នកអនុញ្ញាតឲ្យភាពជោគជ័យត្រឹមបន្តិចបន្តួចធ្វើឲ្យអ្នកក្អេងក្អាងហើយគិតថាខ្លួនឯងជាមនុស្សដែលអស្ចារ្យនោះវានឹងធ្វើឲ្យអ្នកបាត់បង់នូវទស្សនៈវិស័យវែងឆ្ងាយរបស់ខ្លួនហើយគិតថាខ្លួនអាចមានសមត្ថភាពជោគជ័យបានត្រឹមតែប៉ុណ្្នឹងឯងទាំងដែលការពិតលទ្ធផលនេះគឺវាតិចតួចប៉ុណ្ណោះឧស្សាហ៍សួរខ្លួនឯងថាតើលទ្ធផលដែលអ្នកទទួលបាននេះគឺវាគ្រប់គ្រាន់សម្រាប់អ្នកដែរឬទេតើអ្នកត្រឹមចង់ជោគជ័យតូចតាចឬក៏ចង់ទទួលបានជោគជ័យធំធេងបើអ្នកចង់ជោគជ័យធំធេងត្រូវផ្ដោតលើការយកចិត្តទុកដាក់បន្ថែមហើយកុំអនុញ្ញាតឲ្យលទ្ធផលភ្លាមៗបន្តិចបន្តួចនោះមកបិទបាំងភ្នែករបស់អ្នកឲ្យសោះនេះគឺជាច្បាប់ដើម្បីភាពជោគជ័យផ្នែកហិរញ្ញវត្ថុអ្នកខ្លះប្រហែលជាគិតចង់ស្វែងរកវិធីដែលងាយៗឬផ្លូវកាត់ដើម្បីធ្វើឲ្យខ្លួនឯងឆាប់ជោគជ័យឬឆាប់មានទ្រព្យសម្បត្តិធូរធារ
សម្រាប់បុគ្គលជោគជ័យដែលឈានដល់ដំណាក់កាលកំពូលទាំងអស់គឺសុទ្ធសឹងតែជាមនុស្សដែលមានភាពឆ្លៀសវៃមានមហិច្ឆតាមានគោលដៅមានវិន័យច្បាស់លាស់ផ្ដោតការយកចិត្តទុកដាក់ទៅលើកិច្ចការរបស់ខ្លួនហើយជាពិសេសនោះពួកគេគឺសុខចិត្តធ្វើការលះបង់កិច្ចការមួយចំនួនធំត្រូវចាំថាដើម្បីជោគជ័យហើយនឹងទ្រព្យសម្បត្តិចាំបាច់អ្នកត្រូវធ្វើការលះបង់ច្រើនណាស់ដូច្នេះអ្នកត្រូវតែប្រកាសក្នុងចិត្តជាមុនថាតើអ្នកពិតជាចង់ដើរនៅលើវិថីនេះពិតប្រាកដដែរឬទេតើអ្នកយល់យ៉ាងណាចំពោះគំនិតនៅក្នុងវីដេអូនេះសូមអ្នកខមមិននៅខាងក្រោមអរគុណចំពោះការទស្សនាវីដេអូមួយនេះប្រសិនបើអ្នកពេញចិត្តសូមជួយចុច Like ចុច Share និងចុច Subscribe នៅខាងក្រោម